បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំរំលឹកអំពីបទបញ្ជាខ្លះៗនៃការប្រកួត Asian Cup វគ្គ Playoff ទល់នឹងស្រីលង្កាហើយនឹងព័ត៌មានផ្សេងៗទៀតតកតងទៅនឹងបាកីឡាករបាទបាទសូមជំរាបសួរបងប្អូនដែលគ្រប់គ្រងវិស័យបាល់ទាត់ជាតិជាទីគោរពវីដេអូនេះខ្ញុំបានជម្រាបជូនបងប្អូនបងមិញគឺនិយាយពីបទបញ្ជាខ្លះៗនៃការប្រកួត Playoff ឬក៏ទៅវគ្គ Final តែខ្ញុំនិយាយនេះគឺនិយាយតែវគ្គជម្រុះ Playoff ដូចជាកម្ពុជាទល់នឹងបាទស្រីលង្កាឬមួយក៏ម៉ង់ហ្គោលីទល់នឹងទីម័រអីចឹងជាដើមហ្នឹងគឺសិតតែវគ្គ playoff ហើយព្រោះយើងលេងជម្រុះ World Cup ទៅយើងមិនបានឡើងទៅវគ្គបន្តចឹងយើងត្រូវលេង playoff ដើម្បីបានក៏អីបាទទៅប្រកួត Asian Cup ជុំដាច់ព្រាត់ហើយនៅក្នុងវីដេអូខ្ញុំរំលឹកបងប្អូនតិចថាបទបញ្ជានៃការប្រកួត Asian Cup វគ្គ playoff នេះគឺខុសគ្នាអំពីបាទ Asian Cup បើជុំផ្ដាច់ព្រាត់តែម្ដងបាទជុំផ្ដាច់ព្រាត់ដែលគេធ្វើឡើងនៅប្រទេសអារ៉ាប៊ីសាអូឌីតនៅឆ្នាំ2027ខាងមុខបងប្អូនអញ្ចឹងឥឡូវនេះយើងលេងលក្ខណៈ Playoff Playoff ជាមួយនឹងស្រីលង្កានេះដែលយើងគួរចាប់អារម្មណ៍អញ្ចឹងការប្រកួត Playoff នេះកីឡាករដែលអាចជ្រើសរើសបានគឺគ្រូបង្វឹកនីមួយៗដែលត្រូវលេង Playoff ហ្នឹងគឺជ្រើសរើសកីឡាករចំនួន18នាក់យ៉ាងតិចហើយច្រើនបំផុតគឺត្រឹមតែ23នាក់បាទអញ្ចឹង23នាក់នេះត្រូវតែបញ្ជូនឈ្មោះបាទទៅគណៈកម្មការរៀបចំការប្រកួតគឺរយៈពេល1ថ្ងៃមុនការប្រកួតចាប់ផ្ដើមឧទាហរណ៍ថាយើងលេងនៅថ្ងៃទី10ខែកញ្ញាអញ្ចឹងយើងត្រូវបញ្ជូនឈ្មោះនៅថ្ងៃទី9បាទខែកញ្ញាដែលកីឡាករទាំងអស់ដែលត្រូវលេងអញ្ចឹងបញ្ជូនឈ្មោះទៅគេបាទចឹងបានជាអសសុហណាបានចូលចំនួននឹងលឹមលោកថងលឹមលោកថងគាត់ជាប់អ៊ុយ20ដែលដឹកនាំដោយលោកកូជីនៅក្នុងវគ្គជម្រុះ Asian Cup បាទអ៊ុយ20ដែរបាទអញ្ចឹងបានគេអាចយកសសុហណាមកចូលចំនួនបានពីព្រោះថាគ្រូអាចយកកីឡាករផ្សេងផ្សេងមកចូលចំនួនបានទៀតប៉ុន្តែទីហោះរបស់បងប្អូនយើងសួរថាសៀងកន្ធាអីចឹងណាសៀងកន្ធាគាត់ទើបតែជាពីរបួសហើយកីឡាករផ្សេងផ្សេងទៀតមិនត្រូវបានកោះហៅទេតែយ៉ាងណាក៏ដោយឃើញសុសសុហណាបានយកហើយចឹងគ្រប់23នាក់តដែលចឹងការបញ្ជូនឈ្មោះបាទទៅគណៈកម្មការរៀបចំការប្រកួតនឹងគឺ23នាក់នឹងបាទចឹងបានអាចបញ្ចូលសុសសុហណាបានបាទបងប្អូនទាំងអស់គ្នានៅពេលដែលបញ្ជូនឈ្មោះដើម្បីប្រកួតនោះយើងដឹងហើយថាកពុប្រកួតនៅលើទីលានគឺ11នាក់ហើយអ្នកដែលត្រូវចំនួននឹងគឺ12នាក់មានន័យថាអ្នកដែលអាចបាដូរចូលបានតែធៀបពិតទៅគឺការដូរចូលនាពេលបច្ចុប្បន្នគឺតែ5នាក់ទេពីមុនគឺដូរចូល3នាក់តែដោយសារមករយៈកូវីដក្រោយមកក៏ឡូវនឹងគឺ5នាក់គឺដូរនៅ5នាក់អញ្ចឹងគឺការដូរចូលនឹងគឺ5នាក់ហើយកីឡាករ12នាក់ផ្សេងទៀតនឹងដែលស្ថិតនៅក្នុងកៅអីចំនួនឬក៏កែអីដូចចូលនឹងអ្នកខ្លះដែលមានបញ្ហារបួសឬមួយក៏អីចឹងទៅគ្រូក៏ដកចេញសិនទៅដូចជា Nick Tyler គាត់អត់លេងអត់មានអីចឹងគាត់អត់មានឈ្មោះទេបាទ Nick Tyler ឬមួយក៏លំលោកកថងអីចឹងមិនបាច់បញ្ជូនឈ្មោះទៅក៏បានដែរពីព្រោះថាគេថាមិនឋិតនៅក្នុងបញ្ជីដែលគ្រូដាក់ឲ្យលេងអញ្ចឹងបាច់បញ្ជូនក៏បានដែរពីព្រោះឃើញយើងឃើញស្រាប់ហើយបាទមុននោះលឹមកថងគឺគាត់គ្រូអត់ទាន់ដាក់ឲ្យលេងបាទទុកឱកាសឲ្យគាត់លេងអ៊ុយ20ហើយ Nick Tyler គាត់ឈឺឥឡូវនេះគឺគាត់ត្រឡប់មកវិញហើយហើយកាន់ម៉ូគាត់ថាគាត់នឹងអាចលេងបានបន្តទៀតកាន់ម៉ូដូរចេញនាទីទី81បងប្អូនបាទអញ្ចឹងអាចនឹងឃើញបាទកាន់ម៉ូលេងបន្តទៀតពីព្រោះថា
ជាគំនិតរបស់ខ្ញុំទេវាអត់ចង់ឲ្យបាត់ខ្សែការពារដែលមានវាធំអាចតតាំងនឹងការបាល់លើការលេងបាល់លើអញ្ចឹងបងប្អូនបានឃើញហ្នឹងគឺបាល់លើគឺការតែតការអីហ្នឹងគឺកាន់ម៉ូបានជួយច្រើនបាទនេះតកតងទៅនឹងកីឡាករដែលចូលថ្មីហើយនឹងកីឡាករដែលរបួសអញ្ចឹងអាចនឹងពេញជើងហើយមួយទៀតបងប្អូនតកតងទៅនឹងជុំដាច់ព្រាត់ខុសពីយើងវគ្គ play off អញ្ចឹងគេបែងចែកជា regulation ឬប័ណ្ណបញ្ជាហ្នឹងគឺផ្សេងផ្សេងគ្នាដូចជាជុំដាច់ព្រាត់អញ្ចឹងគេរើសកីឡាកររហូតដល់26នាក់ឯនោះបងប្អូនហើយការបញ្ជូនឈ្មោះការបញ្ជូនកីឡាករហ្នឹងគឺ10ថ្ងៃបាទ10ថ្ងៃមុនការប្រកួតលើកទី1របស់ខ្លួនចាប់ផ្ដើមបាទអញ្ចឹងគឺខុសពីវគ្គ playoff ឬក៏វគ្គជម្រុះដោយកម្ពុជាទៅស្រីលង្កាអញ្ចឹងយើងបញ្ជូនឈ្មោះ23នាក់ហ្នឹងត្រឹមតែ1ថ្ងៃមុននៃការប្រកួតចាប់ផ្ដើមទេអញ្ចឹងដល់វគ្គជុំផ្ដាច់ព្រាត់តែម្ដងគឺត្រូវការបាទពេលវេលាអញ្ចឹងត្រូវបញ្ជូនរហូតដល់10ថ្ងៃនេះគឺប័ណ្ណបញ្ជាដែលខ្ញុំបានអាន Asian Cup 2027 Competition Regulation តែម្ដងបងប្អូនអញ្ចឹងលើកយកចំណុចតែតិចតួចនេះទេដែលសំខាន់មានចំណុចផ្សេងៗទៀតបងប្អូនអាចទៅ download អានខ្លួនឯងបាទជាភាសាអង់គ្លេសបាទអរគុណបងប្អូនចំពោះការតាមដានវីដេអូនេះយើងនឹងជួបគ្នាវីដេអូបាទក្រោយទៀតបាទជម្រាបលាបាទ